ខ្ញុំបាទសកលវាសនាសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាទាំងក្នុងប្រទេសនិងក្រៅប្រទេសតាតាមការស្នើសុំរបស់អ៊ូស្ទ័រជាមួយនឹងមីតាមការខមមិនហើយហូបជម្រាបសូមទាំងអស់គ្នាអ៊ូស្ទ័រតកោជាមួយនឹងមីគោកមានមិត្តជាមួយនឹងខ្ទឹមបារាំងខ្ទឹមស្នៀតពោតស្លាប់ផ្សេងផ្សេងជម្រាបសួរអ៊ូស្ទ័រវិញនេះបងប្អូនអែមែនតើប្រជាជនបងប្អូនទាំងអស់គ្នាសូមជម្រាបសួរ Yummish. Spiny caps, yes.
จ้าเด้อบ่ขอบคุณจ้าจิบลีบ๊ายบาย